ឆ្នាំនៅចិត្តនេះនឹងឡើងដល់ចាស់ឡើងហ្មងយ៉ាហើយដល់ប្រមោះខ្លះអូមួយឡាយ៉ាមានអ្នកគ្រប់ត្រទេបាថតហើយបាច់ចាញ់ជឿខ្ញុំមកមក6កន្លែងខ្ញុំទៅទៀតកុំឲ្យអត់មួយវាបាក់តិចឯងហើយស្វាយអស់ឡាជួចាក់ទឹកចូលផឹកទៀតអត់ដឹងអាតាមើលអាណាអត់ដឹងគេណែតែមើលអាណាថោកជាងណាអត់មានទៅហើយមកមួយវាអេហេតុគេឲ្យវាចាយហេតុគេចាយចាប់បញ្ញាហ្នឹងហើយមើលអេកាប់ពេញពេញហ្មងអើបាទតាមលេខ3ពីរធ្វើកុំឲ្យមានហ្នឹងចាយធំចាយធំហ៎បានញ៉ាក់ម៉ែអេដល់ស្ៀតតែមើលដៃអេអត់ទៅស្រួលទេអាឡៃអរេអរេយើងថាបតៃដូចគ្នាយើងខាងអត់ជួយទេយល់ទេហើយគេចេញយើងថាបតៃហ្មងហេធ្វើម៉េចឲ្យយើងថាបតៃតែយើងមានស្មារតីភាពគ្នាយល់ទេអាហ្នឹងថាបតៃថតរហូតឯងនឹងតារាយអីមកយល់ទេមើលអាប់អាប់មកសេលុយហីអាសារាបាល់តាត់ស្មៃវាអស់យ៉ាអស់ហែលហ៎លេលេអូរ៉ាវីដេអូវីដេអូកាមេរ៉ាតែប៉ុណ្ណេះ Samsung ដាក់ YouTube Samsung ផាផាផាមកភ័យឯងអូម៉ាយើងកែអស្ទើរជាងគេអាសាកែអស្ទើរហើយអញពីអស់អស់អស់អរ៉ែតែម៉េចហើយលីសរៃវិញអស់ម៉ាយនឹងអត់ធ្វើបាត់ធ្វើបាត់ឯងនិយាយយេយ៉ាអូយ៉ាពោវាយស្រួលស្រួលមកឯងជួយសើចអស់ហើយអីមកផាត់អាសាមើលហ៎យកលេខខ្ញុំវាអស់អស់លេខចាក់ទឹកខែមចាក់ទឹកខែមបើអស់អស់មួយមកបាទសាយនិយាយវាយស្រួលស្រួលបុកឯងហ្នឹងស្នាមអស់ហើយមែនគេវាយវាយខ្លួនមកយើងអើយគុំនេះគេវាយមុខទេគុំនេះគេវាយមុខមើលចឹងស្នាមងាប់ហ្នឹងជះចោលថោកហ្នឹងអើតាមវីដេអូឯងកាមមុខមកសាឡាតិចជះចោលហើយអើយបានហើយបាត់ហើយពុលមាត់ចេញទៀតដល់ឡែហ្នឹងមក